បាទចាចាបងអាចប្រាប់ពីដំណើរនៅក្នុងការនាំកីឡាករទៅប្រកួតនៅឯប្រទេសបារាំងនៅពេលឆាប់ៗខាងមុខនេះបាទយើងនឹងចាក់ចេញទៅថ្ងៃទី25មាន2ជើងដោយសារតែអ្នកខ្លះគាត់នៅយូរអ្នកខ្លះគាត់នៅរយៈពេលខ្លីដូចជឿលវៃហើយនឹងទូនស៊ីពីនវាយតាម្ដងគាត់មកវិញហើយអញ្ចឹងគាត់ត្រូវចាក់ចេញម៉ោង9ព្រឹកថ្ងៃទី25តែអ្នកវាយ2ជើងដូចថាដូចជាលន់បញ្ញាឡើលន់បញ្ញាត្រូវវាយ2ជើងគាត់ចេញម៉ោង9យប់ហើយមានជុតសេរីវ៉ាន់ថងហើយនឹងឃីមបូរ៉ាត្រូវចេញម៉ោង9យប់ដែរតាមវ៉ុលចិនហើយ9ព្រឹកចេញតាមវ៉ុលសិង្ហបុរីអញ្ចឹងចេញឲ្យ25ដូចគ្នាហើយយើងចាំជួបគ្នានៅប៉ារីសហើយបានយើងជីអាមេត្រូជីអាទេភ្លើងវាទៅបុកដោប្រហែលជា2ម៉ោងកន្លះចម្ងាយផ្លូវ500គីឡូអញ្ចឹងហើយក្រុមការងារខ្លះដូចខ្ញុំមួយបងគង់សាទៅជួបសំដែងការគូសំជាមួយអាយអាដាមលុយដាវីតដែលជាអគ្គរដ្ឋទូតនៅទីក្រុងប៉ារីសដើម្បីគ្រប់ជួយលោកនៅក្នុងគណៈអធិបតីដើម្បីចូលរួមការប្រកួតផ្សព្វផ្សាយរបស់យើងនៅក្នុងទីក្រុងបុកដោអាជើងទី1ហ្នឹងបាទអញ្ចឹងហើយយើងត្រៀមខ្លួនរួចរាល់ហើយទាំងការស្នាក់នៅកន្លែងវឹកហាត់ហើយអាហារអីគឺយើងមើលទៅដូចជាអត់ទាន់មានបញ្ហាអីដែលត្រូវរំខានឡើយគឺបានន័យថាការត្រៀមខ្លួនរបស់ពួកយើងហ្នឹងគឺបានគ្រប់គ្រាន់ 100% ហើយគឺអត់ទាន់មានអីជាយថាហេតុតែកើតឡើងទេចាំមើលយើងចាំមើលការងារហ្នឹងទៅបន្តទៀតមានបញ្ហាអីកើតឡើងតើតោងនឹងការនឹងបច្ចេកទេសនៃការប្រកួតដោយសារតែខ្ញុំក៏សង្កល់ឃើញថាបងដឹកនាំតែកីឡាករក៏ដូចជាមន្ត្រីមិនមន្ត្រីបច្ចេកទេសគឺក្រុមការងារទៅមួយចំនួនដែលឡាយការដាក់បន្ទុកក៏ដូចជាការរៀបចំនៅទីនោះវិញយ៉ាងណាដែរបងសូមជម្រាបជូនដែរថាការវាយនឹងគឺទាំងជើងទី1ជើងទី2គឺវាយតែ3ទឹកទេបានន័យថា3ទឹក3នាទីសម្រាប់1នាទីកន្លះគឺច្បាប់របស់គេអញ្ចឹងដូចថា3ទឹកខ្លះជាការសម្រាប់2នាទីតែច្បាប់គេនៅនោះគេឲ្យសម្រាប់តែ1នាទីកន្លះទេហើយរបៀបឲ្យបន្ទុកសឹងតែដូចគ្នាប៉ុន្តែកុំឲ្យដួលញឹកពេកតែដួលញឹកពេកកាត់បន្ទុកហ่ะបាទអញ្ចឹងគឺចំហជារឿងមួយដែលសំខាន់អញ្ចឹងយើងបានតដល់ហ្នឹងគឺនឹងឲ្យគណៈកម្មការចែកទេសបញ្យលបងបងទៀតឲ្យច្បាស់តែគេបញ្យលបានមកតង់ហើយបញ្យលតាមគ្រប់យើងបង្កើតគ្រប់មកប្រាប់ថារបៀបឲ្យបន្ទុកខុសពីខ្មែរយើងរបៀបម៉េចការចាប់របៀបម៉េចការចាប់កុំឲ្យចាប់ក្រុមចកេះពេកឲ្យចាប់ឲ្យលើអីចឹងទៅហើយអត់អាចវាយពីក្រោយបានដូចគ្នានៅខ្មែរក៏អាចវាយពីក្រោយបានដូចគ្នាដែរបាទអញ្ចឹងគឺពេលយើងវាយយើងដឹងថាយើងឈ្នះគេពីទឹកហើយយើងទឹកទី3យើងការពារមែនតែកុំឲ្យដួលអញ្ចឹងទៅអាចទទួលបានជ័យជំនះអញ្ចឹងរបៀបឲ្យបន្ទុករបៀបកេងគ្នាតិចយើងត្រូវតែយល់អញ្ចឹងយើងនឹងប្រជុំបច្ចេកទេសបន្តទៀតព្រោះអីថាខាងបច្ចេកទេសយើងបានមានអ្នកជំនាញយើងបញ្យលក្នុងក្រុមហើយប៉ុន្តែយើងទៅដល់នឹងឲ្យប្អូនដឹងទៀតអញ្ចឹងអំពីព្រួយវាយម៉ាតុងយើងមិនអាចថាវាយឈ្នះគេពីទឹកហើយយើងទៅបុកគេបដូរអីទៀតទេអញ្ចឹងយើងត្រូវប្រើភាពវៃឆ្លាតដែរដើម្បីថាធ្វើម៉េចដើម្បីយើងឡើងទៅយកខ្សែក្រវ៉ាត់បន្តបន្ទាប់ហើយខ្សែក្រវ៉ាត់របស់ខ្មែរយើងមានពិភពគុណខ្មែរហើយនឹង Super Fight ទៅបង្កើតមួយទេអញ្ចឹងសំខាន់បុរាណនឹងបានថងអ្នកដែលវាយឈ្នះគឺត្រូវនៅកម្មវិធីធំគេជួយទៅបើយើងឈ្នះពួកអឺរ៉ុប3អ្នកនោះគឺជាកិត្តិយសបំផុតដែលការពួតនោះគឺនៅក្នុង Seattle Art ដែលជាកន្លែងមួយដែលពិសេសបំផុតមិនមានលុយទៅជួលបានទេបាទអញ្ចឹងពិធីប្រពរបស់គេនោះគេអញ្ជើញយើងជាកិត្តិយសណាស់បាទពួកបារាំងគេស្គាល់យើងច្បាស់ដោយសារគេធ្លាប់អាណានិគមលើយើងអញ្ចឹងយើងគេដឹងតែស្រុកខ្មែរយើងនៅតាមបណ្ដាខេត្តវាយកម្មវិធីធំធំរាល់សប្ដាហ៍អញ្ចឹងគេដឹងច្បាស់ថាខ្មែរយើងកំពុងតែផុសផុលនឹងហ្នឹងអញ្ចឹងគឺកម្មវិធីទី1នោះគេអាកម្មវិធីទី2នោះគេអញ្ជើញក៏ខ្ញុំបង្កើតកំណត់បង្កើតកម្មវិធីទី1ទៀតហ្នឹងហើយអញ្ចឹងបើសិនជាខ្ញុំជ្រើសរើសយកវ៉ាន់ថងឬបូរ៉ាបងប្អូនប្រកាសជាថា
អ្នកខ្លះសាញ់បូរ៉ាខ្លះបាន់ថងចឹងមកខ្ញុំឲ្យប្រកួតហ្នឹងបាទចឹងគេចេះសួរថាឯងខ្មែរបាយខ្មែរទៅអីបើយើងជ្រើសរើសចុកកាយខ្ញុំទៅយកពេជ្រសម្បត្តិទៅពេជ្រសម្បត្តិចាញ់ថាពេជ្រសម្បត្តិចេះដល់ពេលយើងយកអានោះចេះថាចោះចឹងណាចឹងយើងត្រូវធ្វើការប្រកួតឲ្យអស់ចិត្តរៀងខ្លួនហើយចឹងបានន័យថាបាន់ថងនឹងបូរ៉ាគឺម្ចាស់មេដាយមាសស៊ីហ្គេមទី2ហើយគាត់យល់កលៈទេសៈនៅក្នុងការប្រើជើងប្រើដៃកែងជង្គង់ច្បាស់ណាគាត់មានគ្រប់គ្រឿងអញ្ចឹងគឺសម្រាប់យក2នាក់ហ្នឹងឲ្យជំរុះហើយចាំទៅបង្កាយកម្មទីធំគេបាទអញ្ចឹងទិសដៅរបស់យើងគឺធ្វើម៉េចយកឈ្នះនៅអង់គ្លេសបារាំងអេស្ប៉ាញដែលជាជើងឯកទាំង3ប្រទេសរបស់គេធំធំនោះអញ្ចឹងគោលដៅរបស់យើងគឺយើងឲ្យ2នាក់ហ្នឹងគឺជំរុះហើយក៏មានរង្វាន់ឡានឲ្យបងអូនដែរបើមិនយកបងអូនធ្វើបានគឺយើងពិតជាអស្ចារ្យសម្រាប់នៅតំបន់អឺរ៉ុបហ្នឹងហើយចំពោះគូផ្សេងផ្សេងទៀតដូចជាគូរបស់ព្រំសំណាងមិនជើងឯកពិភពលោកឯងជើងមិនជើងឯកអឺរ៉ុបណាជើងឯកពិភពលោកស្ថាប័នហ្នឹងអស់ហើយ ISKA MTGP WBC សិតតវលទាំងអស់ចា៎បុព្រំសំណាងធ្វើបានណាគឺជារឿងមួយដ៏អស្ចារ្យដៃគូឡៅយត្រាម្ចាស់ខ្សែក្រវ៉ាត់4ស្ថាប័នសិតត WBC European Championship មាន World Championship ហើយនឹងខ្សែក្រវ៉ាត់ច្រើនទៀតអញ្ចឹងយើងប្រមូលអ្នកខ្លាំងគេទៅតែគេហៅគេអ្នកខ្លាំងគេមកអស់ហើយអញ្ចឹងជើងទី2គឺអញនិយាយថាបើយើងទៅវាយ5គូយើងឈ្នះគេ3គូនឹងវាអស់ចាយអញ្ចឹងមិនមែនយើងរៀបចំណាគឺគេរៀបយកឈ្នះយើងហ្មងគឺគេប្រមូលមកអស់ហើយអញ្ចឹងណាចាអញ្ចឹងគឺយើងត្រូវតែទៅដើម្បីអីឲ្យគេស្គាល់យើងអញ្ចឹងទោះបីជាមិនក៏យើងត្រូវតែពុះពៀទៅដែរអញ្ចឹងចំពោះខ្ញុំគឺខ្ញុំត្រូវតែពុះពៀទៅបន្តទៀតហើយយើងការដែលខ្ញុំចាក់ចេញទៅនេះគឺខ្ញុំនឹងធ្វើការងារបន្តទៀតនៅខាងលីស្បុនព័រទុយហ្គាល់យើងនឹងធ្វើការចុះហត្ថលេខាមួយដើម្បីបញ្ជូនកីឡាករយក6រូបទៅវាយទៀតវាយនៅលីស្បុនហើយតាមការបញ្ជាក់របស់អាដាមខឹងឆាយយើងនឹងវាយគុណខ្មែរយើងនៅក្រិចបន្តទៀតនៅខែ10អញ្ចឹងមានកីឡាករនេះ2នាក់កីឡាករ6នាក់ទៀត8នាក់អញ្ចឹងការងារនៅតំបន់អឺរ៉ុបខ្ញុំប្រហែលជាអាចនឹងដឹងច្រើនដោយសារតែយើងអាសាចុះទៅដែរបាទបាទអរគុណបងអ្វីជាបញ្ហាប្រឈមសម្រាប់ការបញ្ជូនកីឡាករគុណខ្មែរទៅលើបញ្ហាប្រឈមដូចជាអត់មានអីទេដោយសារតែពួកគាត់សុបាយចិត្តយើងអត់ដែរដាក់គំនាបហើយក៏មិនដែរស្អីទេគឺយើងឲ្យគាត់យើងពយល់ប្រាប់គាត់ថាបងប្អូនមានឱកាសទៅហើយបងនៅខ្លាំងកូនត្រូវទៅទៅអឺរ៉ុបគេចេញឲ្យទាំងអស់ការធ្វើវីសាធ្វើអីសម្បត្តិយន្តហោះហើយតម្លៃខ្លួនហើយមានរង្វាន់ធំទៀតអញ្ចឹងឱកាសរបស់បងគឺបងកំពុងតែខ្លាំងថាវ័យមាសហើយក៏ជារដូវការរីករបស់បងប្អូនត្រូវតែបង្ហាញលើឆាកអន្តរជាតិអញ្ចឹងគឺជាកំណត់ត្រារបស់អស្ចារ្យរបស់បងប្អូនត្រូវតែទៅអញ្ចឹងការអញ្ជើញមកខ្ញុំអត់មានអ្នកទៅមានអ្នកបដិសេធទេដោយសារតែខ្ញុំថាបងធ្វើមួយឆ្នាំបានតែ2 3 4ដងទេបងអត់មានពេលណាធ្វើច្រើនទេបងជាប់ធ្វើការដែរអញ្ចឹងណាហើយបងឲ្យក្រុមការងារគាត់ជួយអញ្ចឹងណាអញ្ចឹងបងប្អូនដែរនេះគាត់ស្គាល់ខ្ញុំគាត់ដឹងដែរគឺគាត់មិនសូវជានេះដែរគាត់ដឹងថាយើងយកទៅគឺដើម្បីមុខមាត់ជាតិហើយនឹងបង្ហាញឆាកអន្តរជាតិឲ្យគេស្គាល់ខ្មែរយើងមិនមែនស្គាល់តែគុណខ្មែរស្គាល់ប្រទេសខ្មែរចង់ឲ្យគេមកលេងទស្សនាស្រុកខ្មែរយើងតែម្ដងដើម្បីយើងចំណេញវិស័យទេសចរអញ្ចឹងណាអញ្ចឹងផែនការ2024នេះខ្ញុំនឹងធ្វើឲ្យបាន2ដងលើកនេះ2ដងណាខ្ញុំចង់ឲ្យបាន4ទៅ5ដងអាហ្នឹងដែលមហិច្ឆតារបស់ខ្ញុំចង់ឲ្យបានហើយ2025ក៏ខ្ញុំចង់បានបន្តទៀតដែរអញ្ចឹងយើងដើរមួយគិតមួយដើរមួយគិតមួយសិនវាបងបើពីកម្មវិធីការប្រកួតដារសក្តិវត្តខ្ញុំមិនទាន់ដឹងថាអ្នកដែលទៅប្រកួតថ្ងៃទី2ត្រូវតែវត្តមាននេះហើយថ្ងៃទី27នឹងតែសក្តិវត្តអត់ទេបងលើកទី1នេះថ្ងៃទី2មិថុនានេះគឺយើងវាយ3ខ្សែក្រវ៉ាត់ឈិនអ្វីវាយជាមួយអូម៉ាខ្សែក្រវ៉ាត់ពិភពគុនខ្មែរខ្សែក្រវ៉ាត់ចំណាស់ជាងគេរបស់ខ្មែរយើងហ្នឹងហើយឈិនអ្វីសៀងហៃវាយជាមួយនឹងកីឡាករបារាំងតាមខ្សែក្រវ៉ាត់ដែរប៉ុន្តែម៉ារ៉ាតុង
មកតង់បូរានិងបានថងប្រើប៉ាអ៊ីតាលីនិងបារាំងក្លុកចាប់ឆ្នោតសិនអញ្ចឹងខ្មែរយើងខ្មែរយើងអត់ប៉ះគ្នាទេគឺធ្វើម៉េចប៉ះមួយបរទេសសិនហើយដើម្បីឡើងទៅយកខ្សែក្រវ៉ាត់នឹងតែម្ដងហើយមានប្រាក់រង្វាន់មិនថាបរទេសខ្មែរឈ្នះមានប្រាក់រង្វាន់ដូចគ្នាហើយសំខាន់ខ្មែរយើងគេឲ្យតឡានឲ្យតែខ្មែរមិនឲ្យបរទេសបាទគឺបានហើយអត់ទាន់បានទេណាអត់ទាន់បានឡានទេណាសូមបញ្ជាក់ថាថ្ងៃទី2ហ្នឹងបានហើយត្រូវម្នាក់ហ្នឹងគាត់ទៅអញ្ញត្តិឲ្យមកវិញខ្ញុំឲ្យទៅនៅហ្នឹងនៅបុកដូហ្នឹងឲ្យទៅលេងបាសេឡូណាមកហាត់ហ្នឹងវិញតបមកអាទិត្យទី2ឲ្យទៅលេងលីយ៉ុងទៅលេងស្វីសតែហាត់ហ្នឹងឲ្យទៅលេងថ្ងៃឲ្យគាត់ stress ហើយបន្ទាប់មកបានឲ្យគាត់ទៅលាក់មកប៉ារីសហើយបានហាត់ទៀតអញ្ចឹងគាត់ទៅហ្នឹងមាន3 4នាក់គឺត្រូវតែត្រូវហាត់3ទីក្រុងហ្នឹងព្រោះអីសិនតែក្លឹបខ្មែរយើងនៅហ្នឹងទេខ្ញុំបានតាក់ទងឲ្យសមាគមខ្មែរយើងតាក់ទងមកខ្ញុំអស់ហើយថ្ងៃហ្នឹងក៏គាត់មកទាំងអស់គ្នាដែរអញ្ចឹងយើងធ្វើការនេះរួមគ្នាឈាមខ្មែរយើងនៅប្រទេសបារាំងហ្នឹងគាត់ជួយគាត់ចាំជួយគាត់ដឹងតែយើងទៅអញ្ចឹងណាគាត់ហៅទៅលេងផ្ទះគឺមិនឈប់ទេហៅទៅលេងផ្ទះណាក៏ហៅទៅដែរតែយើងសុំទោសគាត់ដែរយកមានពេលទៅវាខ្លះដោយសារតែយើងកីឡាករភីច្រើនគឺគាត់ឲ្យគាត់ហាត់មកទឹកយើងឲ្យគាត់ដើរលេងមួយថ្ងៃពីរទេកុំឲ្យគាត់ stress ហើយក៏ធ្វើម៉េចឲ្យបុកគាត់ហាត់ទឹកងាចអញ្ចឹងណាបាទនៅផែនការរបស់យើងយើងរៀបចំរួចជាស្រេចហើយហើយបងបងនិយាយពីគូមកគូទៀតតើប្រកបគីឡូវីនឹងអូម៉ាមិនដែលប្រពោះព្រេងអ្នកទាំងពីរសុទ្ធតែខ្លាំងនេះហើយអាចថាអូម៉ាមានព្រៀបជាងដល់ថាដីរបស់គាត់គឺមិនដែលកីឡាយើងអត់អាចនិយាយថាអ្នកណាមានព្រៀបជាងអ្នកណាទេគឺតោះតើប្រកួតសិនហើយយើងអ្នកគ្រប់ត្រងគាត់មានចំណុចចិត្តអ្នកខ្លះអូម៉ាអ្នកខ្លះជាងល្វីយើងមិនអាចសន្មតបានទេហើយយើងអរគុណដល់ជើងល្វីដែលមានទឹកចិត្តប្រយុទ្ធនៅលើឆាកអន្តរជាតិបើខ្ញុំឲ្យតម្លៃលើជើងល្វីខ្លាំងដោយសារគាត់ជាម្ចាស់មេដាយមាស SEA Games ម្ចាស់មេដាយ Asian Games Asian Games 40ប្រទេសជើងវាយ kick ក៏គាត់បានមេដាយប្រាក់ជើងល្វីគឺជាកីឡាករម្នាក់ដែលមានកំណត់ត្រាខ្ពស់បំផុតនៅស្រុកខ្មែរ Asian Kick Boxing គាត់មេដាយប្រាក់នៅវៀតណាមគាត់មេដាយប្រាក់Kick Boxing ដែរនៅស្រុកខ្មែរគាត់មេដាយមាសអញ្ចឹងមិនទាន់មានកីឡាករណាមានកំណត់ត្រាស្មើឈឿនល្វីនៅឡើយទេគឺឈឿនល្វីគឺជាកីឡាករដែលមានកំណត់ត្រាសម្រាប់ជាតិធំបំផុតគឺឈឿនល្វីនឹងហើយអត់ទាន់មានអ្នកណាអត់ទាន់បង្បែកគាត់ទេគឺសម្រាប់គីឡូចិត្តចិត្តជាងហ្នឹងណាហើយគាត់តែងតែឈ្មុលទៅគ្រប់កន្លែងទាំងអស់ហុងកុងទៅណាក៏គាត់ទៅដែរឲ្យតែប្រម៉ូទ័រនាំទៅអញ្ចឹងគាត់គឺជាឈាមអ្នកប្រយុទ្ធពិតប្រាកដអញ្ចឹងយើងត្រូវតែលើកទឹកចិត្តមិញខ្ញុំផ្ដាំឲ្យថាបងអូនលើកនេះមិនវាយបានឡានតែបងអូនទៅមួយបងមកបន្តទៀតលីស្បុនក្រិចបន្តទៀតនឹងប្រទេសច្រើនទៀតពួកបងអូនហ៊ានគ្រប់កលៈទេសៈងាយនឹងតាក់តងងាយនឹងនិយាយគ្នាងាយនឹងស្ដាប់បានអញ្ចឹងខ្ញុំនឹងលើកទឹកចិត្តបងអូនបន្តទៀតបងអូនកុំមានការបាក់ទឹកចិត្តឬក៏ស្អីប្រាក់រង្វាន់គឺប្រាក់រង្វាន់ហើយឡាននឹងលុយវាខុសគ្នា10លានឬឡានវាខុសគ្នាប៉ុន្តែយើងត្រូវតែទៅទៀតអញ្ចឹងនៅពេលណាមួយដែលសំស្របបងអូនអាចនឹងជោគជ័យបន្តទៀតអញ្ចឹងខ្ញុំបញ្យល់គ្រប់បងប្អូនទាំងអស់ហើយគាត់ក៏ទទួលបានដែរគាត់អត់មានថាអីទេបាទបងចែកទៅរឿងខ្សែក្រវ៉ាត់អាចមាន2ខ្សែគឺមាន2ប្រភេទបងបាទអាចរៀបរាប់ថាខ្សែប្រភេទមួយខ្លះមានលក្ខណៈពិសេសបងវាពិភពគុនខ្មែរគឺជាខ្សែក្រវ៉ាត់មួយដែលមានវ័យចំណាស់រហូតដល់20ជាងឆ្នាំហើយកាលហ្នឹងយើងវាយនៅអូស្ត្រាលីផុសផុលហ៎អូកាលហ្នឹងសំបីតាមួយថៃទៅក៏នៅតាណាមួយយើងណាយើងចាប់ដើមតែមួយគ្នាទេខ្សែក្រវ៉ាត់គឺជាខ្សែក្រវ៉ាត់វ័យចំណាស់ជំនាន់ណាគេទៅអេពូថងធុនសុភាពេជ្រសុផាន់ពេជ្របងពេជ្រសុផាន់ឈ្មោះពេជ្រសីហាមានជ័យកសលមានអូតពូថងអញ្ចឹងអ្នកដែលធ្លាប់ស្ញាក់ខ្សែក្បាត់នឹងមានតែជ័យកសលហើយនឹងពេជ្រសីហាហើយនឹងប្រមាណអ្នកទៀតខ្ញុំអត់ចាំច្បាស់ទេប៉ុន្តែក្លាគាត់បោះទិសជាច្រើនដែលទទួលបានខ្សែក្បាត់នឹងអញ្ចឹងយើងតាមការស្រាវជ្រាវរបស់ខ្ញុំអត់ទាន់មានខ្សែក្បាត់ណាដែលមានន័យ
ជាងខ្សែក្រវ៉ាត់នឹងឡើយទេអញ្ចឹងបានខ្ញុំសុំការអនុញ្ញាតនឹងតាក់ទងទៅខាងអូស្ត្រាលីបងក៏ថាអូខេបងបន្តដំណើរផ្សព្វផ្សាយបន្តទៀតទៅអញ្ចឹងហើយខ្សែក្រវ៉ាត់មួយនេះគឺប្រភេទគីឡូមួយមួយខ្ញុំមិនចេះតែបង្កើតទេអត់ថា72 73ចេះតែថែមមួយទៀតថែមមួយទៀតអត់ទេគឺត្រូវតែដាក់ឲ្យដំដើមរហូតអញ្ចឹងណាអញ្ចឹងគឺយើងត្រូវតែតិចតិចខ្ញុំត្រូវធ្វើ ranking នៅក្នុងដប់នៅស្ថាប័នមួយមួយត្រូវតែមាន ranking អញ្ចឹងស្ថាប័នខ្សែក្រវ៉ាត់មានតែមួយទេក៏មិនអាចថាមួយគីឡូខ្សែក្រវ៉ាត់ច្រើនគឺអត់មានន័យទេយើងមើល IBS WC WBO គឺគេអត់ដែរប្របែកខ្សែក្រវ៉ាត់ឲ្យច្រើននេះគឺខ្សែក្រវ៉ាត់មានន័យមានតែមួយទេគឺសំខាន់អ្នក ranking ដែលគៀកនឹងគាត់បានមានឱកាសទៅឡើងទៅវាយនៅក្នុងឆមាសឬប្រចាំឆ្នាំឬត្រីមាសអីគេអញ្ចឹងខ្សែក្រវ៉ាត់ដែលមានន័យគឺខ្សែក្រវ៉ាត់ក្នុងប្រភេទគីឡូមួយមានតែមួយខ្សែក្រវ៉ាត់ប៉ុណ្ណោះបាទបាទបងថ្ងៃទី2នេះគឺខ្សែក្រវ៉ាត់ហ្នឹងឃើញចេញទាំង3តែម្ដងអ្នកណាខ្លះថាតាមខ្សែក្រវ៉ាត់ណាខ្លះបងបាទមានល្វីអ៊ំអូម៉ាហើយសៀងហៃមួយក្លាកកបារាំងហើយម៉ារ៉ាតុងឈុតម៉ារ៉ាតុងគឺជាខ្សែក្រវ៉ាត់ទី1របស់ Super Fight ដែលដាក់ដណ្ដើមឲ្យអន្តរជាតិហើយយើងមិនអាចថាខ្សែក្រវ៉ាត់នេះអស្ចារ្យរហូតដល់ World ឬក៏អីទេគឺប្រើពាក្យមិត្តភាពចុះឲ្យវាសាមញ្ញបាទសម្រាប់ Super Fight ហ្នឹងគឺក្នុងម៉ារ៉ាតុងហ្នឹងគឺប៉ុន្តែមានរង្វាន់ឡាននៅក្នុងហ្នឹងអញ្ចឹងគឺជាខ្សែក្រវ៉ាត់ទី1របស់កម្ពុជាហើយដែលជាខ្សែក្រវ៉ាត់អន្តរជាតិអញ្ចឹងណាអញ្ចឹងយើងនឹងព្យាយាមឲ្យទៅមុខបន្តទៀតយើងមិនដឹងថាវាមិនទេថ្ងៃមុខយើងអត់ដឹងតែយើងព្យាយាមធ្វើក្រុមការងារទាំងអស់ថាសម្រាប់ស្ថាប័នមួយនេះវាអាចដើរទៅមុខបានចិត្តឬយ៉ាងណាអញ្ចឹងយើងខំធ្វើអស់ចិត្តទាំងអស់គ្នារួមរួមគ្នាដើម្បីធ្វើហើយក៏មានការគ្រប់គ្រងពីខាងប្រធានឬក៏បងប្អូនទាំងអស់ទើបតែយើងមានកម្លាំងចិត្តដើម្បីដើរទៅបានទៅមុខទាំងអស់គ្នាទៅឲ្យកាន់តែឆ្ងាយណាបងគិតថាអានេះវាមានតម្លៃបែបណាដើម្បីផ្សព្វផ្សាយអំពីខ្សែក្រវ៉ាត់យើងឲ្យដូចប្រទេសជិតខាងគេមានខ្សែក្រវ៉ាត់គឺគ្រាន់តែឮយើងស្គាល់ហ្មងនេះគិតថាថ្ងៃក្រោយទៅរយៈពេលប្រហែលទេដែលថាអាចខាងបាយអឺរ៉ុបគេស្គាល់យើងឲ្យតម្លៃយើងអញ្ចឹងដែរហ្មងវាតាក់ទងបើសិនជាស្ថាប័នមួយដែលធំយើងត្រូវស្វែងយល់ថាគេមានអ្វីខ្លះគេមានកម្មវិធីគេមួយមួយគឺមានសយោសេដ្ឋកិច្ចគេច្រើនបាទគេមិនមែនពឹងផ្អែកទៅលើ sponsor ទេ sponsor យើងហៅបានមកចំណាយសំខាន់គឺ pay per view គឺជាលុយមួយដ៏ធំដែលយើងត្រូវធ្វើតែពេលបានលុយធំហើយតម្លៃខ្លួនក៏ធំតម្លៃខ្សែក្រវ៉ាត់ក៏ធំអញ្ចឹងណាហើយមានលក់កម្មសិទ្ធិបញ្ញាឲ្យប្រទេសផ្សេងផ្សេងហើយ sponsor គេអត់យកតែមួយទេមើលទៅមើល Infusion USC អីហ្នឹងមើលគឺ sponsor គេរកច្រើនគេរកច្រើនហើយកម្មវិធីធំធំអត់វាយឲ្យសាំទេគឺគេវាយធំមួយខែមួយ3ខែមួយត្រីមាសអីចឹងទៅ sponsor គេដាក់ទៅប៊ូមតែម្ដងហើយកីឡាករគេទុកមិនឲ្យវាយញឹកវាអត់សូវមានន័យអញ្ចឹងរបស់គេគេច្រើនតែ3ខែ6ខែអញ្ចឹងទៅហើយរបស់យើងអត់ទាន់ធ្វើបានទេដោយសារតែប្រាក់កម្រៃវានៅទាបអញ្ចឹងយើងព្យាយាមធ្វើទៅម៉េចប្រមូលអាច្រកសេដ្ឋកិច្ចឲ្យបានធំដើម្បីឲ្យបងអូនជឿជាក់បានន័យថាកីឡាករជឿជាក់គាត់មកធ្លាប់វាយ1000 2000បើយើងឲ្យគាត់5000 10000យើងបិទគាត់2ខែបានហើយ1ខែ2ខែ3ខែបានតែនឹង1000 2000យើងឲ្យបិទគាត់បិទអត់ចេញទេអញ្ចឹងយើងត្រូវសិក្សាពីគ្នាទៅវិញទៅមកអញ្ចឹងតើតែមានស្ថាប័នធំណាមួយហើយមានច្រកសេដ្ឋកិច្ចណាបិទគាត់យើងធ្វើកង់ក្រាមឲ្យគាត់ថា3000វាយបនុសប៉ុណ្ណេះកុំវាយ1ខែកន្លះ2ខែអី3ខែអញ្ចឹងអាហ្នឹងគឺតាក់ទងនឹងរឿងហ្នឹងអញ្ចឹងតើតែយើងធ្វើម៉េចឲ្យមានស្ថាប័នធំមួយឲ្យច្បាស់លាស់ឲ្យមានព្រឹត្តិការណ៍ដងដងគឺមាន sponsor គ្រប់ណាដូចជាបច្ចេកវិទ្យាដូចជាធនាគារដូចជា drink ហ្នឹងទៅមានអីក្រុមហ៊ុនអីធំធំណាត្រង់ត្រង់បានប្រេសនីអីចឹងអាចដូចជាទូសັບអីចឹងចេញមកមួយឈុតហ្នឹង5ទៅយើងអាចចាយលើកីឡាករយើងធំធំណាតែបើយើងចាយនៅរត់ដូចរងៃក៏ខ្ញុំគិតថាអត់អាចដេញគេតាន់ណាយើងធ្វើបានតែបរិមាណតែគុណមានគុណភាពអីទៅហើយបាទយើងដឹងអ្នកគ្នាតែយើងនិយាយនេះគឺ
ដើម្បីមានគោលដៅច្បាស់លាស់សម្រាប់គុនខ្មែរយើងឲ្យចេញជា brand មួយច្បាស់លាស់បាទបងតើតើទៅនឹងឃើញធារាខ្ញុំឃើញកម្រមានឱកាសក្នុងការនាំចេញទៅកាន់បែករອບហើយគាត់ក្រេឌីតងាញ់លើគេអាហ្នឹងមានផលលំបាកមិនក្នុងការទទួលទៅបងចង់និយាយថាធឿនធារាបាទធឿនធារាធឿនធារាបើធឿនធារាខ្ញុំធ្លាប់ធ្វើការងារជាមួយគាត់ទៅរ៉េងស៊ីតរាចានដំណើរខ្ញុំអ្នកយកទៅមួយកាយៈកាយៈប្រម៉ូទ័រខ្ញុំអ្នក sponsor សបុតយន្តហោះវាយឈ្នះឲ្យ500មកប្រកួតហើយទៅហ៊ូហ៊ីនវាយថៃហ្វៃក៏យើងអ្នក sponsor ដែរគាត់ឡើងមកបាងកកបដាច់ប្រក៏ខ្ញុំចូលរួមទាំងអស់ហ្នឹងគឺគាត់បានឈ្នះខ្សែក្បាត់ស្អីគេបាទ Wi-Fi ហ្នឹងក៏បានល្បីមកដល់ពេលបច្ចុប្បន្នអីចឹងណាបាទហើយបងប្អូនសំដំពោឲ្យធឿនធារាចេញក្រៅចេញអីអីចឹងណាចេញក្រៅសំនួរច្រើនណាសួរតែអញ្ចឹងរឿងធឿនធារាចេញក្រៅចេញក្រៅខ្ញុំគិតថាលើក្រោយខ្ញុំតាក់តងទៅទៀតខ្ញុំនឹងតាក់តងព្យាយាមតាក់តងឲ្យបងប្អូនទៅខ្ញុំនឹងលើកទៅចិត្តបងប្អូនថាបងប្អូនគួរតែទៅហើយគិតថាយើងចេញក្រៅក៏ជារឿងមួយដែលល្អដែរសម្រាប់បងប្អូនហើយតែខ្ញុំអត់សន្យាបើថាបានគឺខ្ញុំធ្វើបើបានអត់ដឹងធ្វើមិនដែរបាទខ្ញុំព្យាយាមណាខ្ញុំសន្យាមួយបងប្អូនថាខ្ញុំព្យាយាមនឹងតាក់តងទៅទៀតណាទៀតព្យាយាមថាបងប្អូនត្រូវតែទៅណាបើថាគាត់មិនទៅឬក៏មិនមានបញ្ហាអីខ្ញុំក៏មិននិយាយរួមអារឿងខាងក្រោយខ្នងខ្ញុំអត់ចូលចិត្តនិយាយទេខ្ញុំអត់ប៉ះពាល់គ្នាទៅវិញមកណាបាទក្នុងនាមជាស្ថាបនិកគឺគាត់ចំពោះបងចំពោះគាត់មិនដែរគិតចង់បានគាត់ខ្លាំងឬក៏មិនដែរបងបងយើងនៅចាំគាត់មួយធ្វើការងារមកកើតបើយើងចេញមកឈុតនេះសិរមេដៃមានស៊ីហ្គេមអស់ហើយហ្នឹងបាទអញ្ចឹងយើងយកអ្វីមួយដែលឧបសគ្គយើងអត់ធ្វើទេយើងមានការងារច្រើនណាស់ដែលត្រូវធ្វើមកចេញទៅម្ដងយើងប្រើពេល3ខែបងមករៀបចំហើយមួយពីគេពីយើងអូ license insurance អូច្រើនណាស់រឿងច្រើនណាស់ដែលយើងត្រូវគិតយើងអត់ត្រូវគិតរឿងមួយហ្នឹងទេបងគាត់សុខចិត្តឬក៏តាក់ទងចូលបានទៅបងបានក៏តាមហ្នឹងទៅយើងពួកអីស្រុកខ្មែរមានកលាករច្រើនហើយយើងត្រូវជំរុញបន្តបន្តទៀតយើងអាចយកអីមួយមកបាំងហើយអត់ទៅអត់ធ្វើការផ្សេងបានទេអញ្ចឹងយើងត្រូវតែរឿងមួយដែលទៅបន្តយើងថាយើងចាំលើកក្រោយយើងលើកទៅក្រោយសិនអញ្ចឹងលើកក្រោយបងប្អូនថាងពេញចិត្តខ្ញុំនឹងតាក់ទងទៅទៀតតែបានអត់សន្យាបងដោយសារតាមការលើកឡើងផងបងមិញហ្នឹងសុទ្ធតែជាសារៈសំខាន់នៅក្នុងការផ្សព្វផ្សាយគុណខ្មែរទៅក្រៅប្រទេសក៏ប៉ុន្តែចំណុចមួយទៀតដែលបងនិយាយថាការដាក់ពិន្ទុនៅស្រុកប្រាំងហ្នឹងអាចថាខុសគ្នាពីស្រុកខ្មែរអញ្ចឹងទស្សនៈរបស់មហាជននៅស្រុកខ្មែរយើងនេះអាចនឹងខុសគ្នាពីអ្នកនៅប្រាំងដូចគ្នាបើក្នុងលក្ខខណ្ឌណាមួយដែលគាត់មើលទៅគាត់ថាយើងឈ្នះហើយពិន្ទុបែរជាមិនដូចអ្វីដែលគាត់គិតអាចមានប្រតិកម្មអីផ្សេងតើបងមានអីសំណូមពរទៅកាន់មហាជនយើងដែរយើងវាយដូចការដាក់ពិន្ទុគឺវាយគឺតាក់ទងនឹងចំហខ្លាំងចំហកុំឲ្យទុនជ្រាយបង្ហាញពីកាទុនជ្រាយពេកហើយនឹងដួលដូចខ្ញុំបាននិយាយអញ្ចឹងវាយចូលបានពិន្ទុដូចគ្នាអង្គមកថាឥឡូវក៏គេទាត់មកឃុំយើងអត់ទាញឬក៏អត់មានអាការៈអីអាហ្នឹងគឺអត់បានពិន្ទុទេអញ្ចឹងយើងត្រូវយល់បានថាລະបៀបហ្នឹងវាសឹងតែប្រហាក់ប្រហែលគ្នាដូចខ្ញុំបាននិយាយអញ្ចឹងគឺឲ្យមហាជនគាត់ពេលខ្លះគាត់ដូចថាតែពេលចាញ់ដាក់សម្ពាធទៅអ្នកនេះអ្នកនោះកីឡាគឺមានចាញ់មានឈ្នះហើយកុំបារម្ភរឿងលទ្ធផលខ្លាំងពេកព្រោះយើងធ្វើការងារយើងមិនធ្វើតែម្ដងឈប់ណាយើងមានពេលយូរយើងត្រូវធ្វើទៀតអញ្ចឹងរឿងឈ្នះចាញ់វាជារឿងមួយហើយអ្នកបងអ្នកដឹកនាំទៅមិនដែលណាដឹកនាំទៅចង់ចាញ់ហើយយើងឈាមយើងខ្មែរមិនដែលចង់ឲ្យបរទេសឈ្នះទេនិយាយមួយម៉ាត់អញ្ចឹងទៅអញ្ចឹងគឺយើងធ្វើការងារគ្រប់កលៈទេសៈទាំងមួយអ្នករៀបចំកម្មវិធីទាំងជាមួយប្រធាន technical យើងធ្វើការទាំងអស់អញ្ចឹងតើតែយើងយល់គ្រប់រឿងហើយបានយើងអាចដឹងអញ្ចឹងបងប្អូនគាត់ដាក់អារម្មណ៍គឺដឹងតែខ្មែរអញដឹងតែឈ្នះហើយចាញ់គេអត់បានទេ
ចឹងគ្មានការងារណាដែលបាទដែលឈ្នះរហូតទេអញ្ចឹងយើងត្រូវតែយល់គឺកីឡាមានឈ្នះមានចាញ់ហើយយើងកុំអារម្មណ៍រឿងការដាក់ពិន្ទុកីឡាករគាត់ជ្រាបពីនេះទៅជ្រាប5 60 70% ហើយទៅនោះគឺប្រធានបច្ចេកទេសគេមកបញ្យលទៀតអញ្ចឹងគាត់នឹងយល់អស់ហើយអត់អីទេខ្ញុំរៀបកម្មវិធីអស់គឺអត់មានថាទៅអត់ដឹងអីណាអត់ឲ្យវាយដឹកគោមកវីដេអូអត់ទេអត់មានធ្វើអញ្ចឹងទេខ្ញុំធ្លាប់ទៅច្រើនហ្គេមហើយអត់មានធ្វើអញ្ចឹងទេគឺខ្ញុំច្បាស់ណារឿងកម្មវិធីនឹងរៀបហើយខ្ញុំរៀបហើយគឺប្រធានមួយចែកទេសគេត្រូវមកបញ្យលមុនវាយមកបញ្យលអូនអស់អញ្ចឹងយើងតែយើងអ្នកដឹងមកបញ្យលយើងប្រហែលតង់ហើយអញ្ចឹងទៅដល់ថ្ងៃវាយគឺត្រូវបញ្យលទៀតអញ្ចឹងក៏មានការបារម្ភរឿងដាក់បន្ទុកអញ្ចឹងគឺសំខាន់សុខភាពគាត់ហើយនឹងបច្ចេកទេសគាត់ហើយឲ្យស្មាតទៅវាយនឹងទៅអញ្ចឹងណាចា៎តែខ្ញុំជឿជាក់លើបងប្អូនព្រោះគាត់នេះគឺជា top level នៅស្រុកខ្មែរហើយគាត់យល់ពីតាក់តិចច្រើនអញ្ចឹងកុំបារម្ភអត់អីទេអត់អីទេបងមានអ្វីបន្ថែមពីការលើកឡើងរបស់បងមុននេះមុននឹងបញ្ចប់វីដេអូនេះទៅបងបាទខ្ញុំមានតែបងប្អូនដែលទស្សនានេះខ្ញុំចង់នៅក្រៅស្រុកចង់ទិញសំបុត្រអីអាចទិញតាម website hello aso បាទគឺ hello hello.com បាទគឺបងប្អូនចូលទៅទិញមានតម្លៃស្ពតអត់ថ្លៃទេយើងថោកជាងនៅអូស្ត្រាលីសារ100 200-300ដុល្លារតែនេះ30 40 60 100យូរ៉ូបាទអញ្ចឹងបងប្អូនបាទឥឡូវលក់បានមកនេះហើយបានច្រើនហើយបានប្រហែលជា60 50ភីរយណាអញ្ចឹងនៅ 40% បងប្អូនអាចទិញឲ្យតាន់ទៅកុំឲ្យថាអត់បានទស្សនាដូចអត់បានចូលរួមទស្សនាវាផ្ទាល់អត់សូវសប្បាយចិត្តអញ្ចឹងណាអញ្ចឹងអាចនេះទៅបុកតាម website ហ្នឹងទៅអស់តា30ឬ6ឬ100យូរ៉ូអញ្ចឹងទៅបាទមានតែប៉ុណ្្នឹងទេអត់មានអីទៀតអរគុណច្រើនបងអរគុណបងអរគុណច្រើនទេ